ជាក់ស្ដែងមុនពេលបើកពិធីទៅទៀតយើងបើកនៅថ្ងៃទី3ស្អែកពេលល្ងាចប៉ុន្តែថ្ងៃនេះថ្ងៃទី2ដូច្នេះថ្ងៃទី2នេះមានព្រឹត្តិការណ៍ដ៏អស្ចារ្យដែលកើតឡើងទី1គឺយើងបង្ហូតទង់ជាតិស្វាគមន៍បណ្ដាប្រទេសទាំង11ចប់សពគ្រប់នេះពេលព្រឹកមិញហើយអញ្ចឹងជាក្តីរំភើបរីករាយសម្រាប់បណ្ដាកីឡាករកីឡាការិនីមកពី11ប្រទេសរបស់យើងរីករាយណាស់ដោយសារការបង្ហូតទង់ជាតិបញ្ជាក់ថាផ្ទះគាត់បានមកនៅក្នុងផ្ទះកម្ពុជាហើយអញ្ចឹងគាត់មានភាពរំភើបហើយយើងឃើញហើយព្រឹកមិញគឺបាល់ផ្ទះបាល់បោះជាអតីតយើងនេះគឺចាប់ផ្ដើមប្រកួតជាផ្លូវការតាំងពីពេលព្រឹកមកអញ្ចឹងល្ងាចនេះយើងឃើញហើយព្រឹកក៏មានកម្ពុជាល្ងាចនេះក៏មានកម្ពុជាកម្ពុជានារី33គឺយើងឈ្នះហ្វីលីពីនអញ្ចឹងនៅល្ងាចនេះកម្ពុជាយើងក៏នឹងជួបជាមួយនឹងឡាវទៀតអញ្ចឹងហើយសូមជម្រាបជូនថានេះជាថ្ងៃចាប់ផ្ដើមទី1គឺយើងមានដំណើរការរួចហើយនៅថ្ងៃទី2នេះអុកនៅសកលវិទ្យាល័យភ្នំពេញហើយនេះគឺវាជាបាស្កេតបอลគឺបាល់បោះរទេសនេះក៏ចាប់ផ្ដើមថ្ងៃនេះនេះសរបញ្ជាក់ថាយើងត្រៀមលក្ខណៈរួចហើយហើយយើងចាប់ផ្ដើមហើយពីថ្ងៃនេះទៅនៃការប្រកួតចឹងអត់មានអីដែលអខានទេគឺយើងអាចដំណើរការទៅដោយរលូនហើយបាទខ្ញុំគិតឃើញថាសក្តានុពលជាច្រើនដែលយើងមានជាមរតកមកពី SEA Games រួចហើយយើងនឹងបន្តមករៀបចំអាស៊ានប៉ារ៉ាហ្គេមរបស់យើងនេះដូច្នេះអ្វីដែលសំខាន់នោះគឺយើងរៀបចំបូកទាំងខ្នាតបច្ចេកទេសហើយយើងមានអ្នកបច្ចេកទេសអន្តរជាតិដែលមកជួយយើងបណ្ដាប្រទេសទាំងអស់ដែលនៅក្នុងសហគមន៍អាស៊ានយើងគឺលោកពេញចិត្តហើយយើងឃើញហើយមិនត្រឹមតែអាស៊ានទេគឺប្រទេសជប៉ុនអញ្ចឹងល្ងាចនេះក៏ជាពិធីស្វាគមន៍មួយដោយឯកអគ្គរដ្ឋទូតជប៉ុននៅស្ថានទូតជប៉ុននោះបាទរីសិដិនរបស់គាត់គឺទទួលស្វាគមន៍អ្នកបច្ចេកទេសជប៉ុនដែលមកជួយកម្ពុជាយើងអញ្ចឹងអ្វីរួចរាល់ហើយហើយយើងឃើញថាអ្វីដែលជាសក្តានុពលរបស់យើងនេះគឺឥឡូវនេះកីឡាការនីគ្រប់ប្រទេសទាំង11ប្រទេសមកដល់កម្ពុជារួចរាល់ហើយ classification ការវាយតម្លៃចំណាត់ថ្នាក់ប្រភេទការពីការនេះចប់ល្ងាចនេះចប់នេះហើយទើបយើងអាចប្រកួតចាប់ផ្ដើមប្រកួតតាំងពីព្រឹកមិញមកអញ្ចឹងបាល់បោះរទេសនេះគឺយើងបានបញ្ចប់តាំងពីព្រឹកមិញតាំងពីម្សិលមិញអញ្ចឹងថ្ងៃនេះគាត់អាចប្រកួតបានអញ្ចឹងនៅប្រភេទពីការកីឡាដទៃទៀតដូចបាល់ទាំងអង្គុយបាទអត្តពលកម្មនឹងចាប់ផ្ដើមនៅថ្ងៃទី4បន្តបន្តទៀតបាទខ្ញុំថានេះជាប្រវត្តិសាស្ត្ររបស់កូនខ្មែរនិយាយឲ្យរួមទៅមិនមែនតែថ្នាក់ដឹកនាំទេគឺសម្ដេចដេជោលោកសុបាយចិត្តនៅឃើញនៅអ្វីដែលយើងជោគជ័យក្រោយពីប្រទេសយើងមានសន្តិភាពហើយសន្តិភាពពេញលេញនេះហើយដែលធ្វើឲ្យយើងលេងកីឡាបាននេះជាមោទនភាពរបស់យើងហើយកីឡានេះវានាំមកគេហៅថាឧស្សាហកម្មអត់ផ្សេងជាឧស្សាហកម្មដែលនាំចេញនៅបណ្ដំភាពនិងកិត្តិយសរបស់ប្រទេសនីមួយៗទៅក្រៅប្រទេសអញ្ចឹងឃើញហើយពិធីបើក SEA Games ហើយយើងនឹងបើក Para Games នេះឲ្យអស្ចារ្យដូចគ្នាអញ្ចឹងនេះជាអ្វីដែលជាកត្តាដ៏សំខាន់មួយសម្រាប់កម្ពុជាយើងក្នុងការរៀបចំនេះហើយវាជាលទ្ធផលមួយក្រៅពីនោះគឺយើងឃើញហើយយើងនឹងបន្សល់ទុកនៅអ្នកបច្ចេកទេសកហុកកលាឋានជាតិមរតកដេជោហើយនឹងទីលានប្រកួតដទៃទៀតសម្រាប់ SEA Games និង Para Games យើងនាពេលអនាគតនេះជាចំណុចដ៏សំខាន់ជាតម្លៃដ៏ខ្ពស់បំផុតរបស់កម្ពុជាយើង